រហ័នណាសមាគតិកអនុវត្តវិធីនៃការបົດខ្ទប់ហាមរថយន្តមិនឲ្យធ្វើដំណើរទៅមុខនិងឲ្យត្រឡប់ក្រោយវិញបែជាមិនស្ដាប់ហើយប ਾਕ រថយន្តរੂលទៅបុកសមាគតិបាក់ជើងថែមទៀតផងបងប្អូនជាទីគោរពរាប់អានយុវជនមួយរូបនៅពេលថ្មីៗនេះប ਾਕ រថយន្តប្រភេទកូរ៉េពណ៌បាក់លឿងមួយគ្រឿងបានបុកសមាគតិពេញទំហឹងតែម្ដងនេះគឺជាបំណងបុកដើម្បីឲ្យសមាគតិបាត់បង់ជីវិត នៅក្នុងករណីដែលសមាជិកហាមឲ្យចំពោះបំរាមទុបស្កាត់ມັນឲ្យមានការឆ្លងកាត់ពីតំបន់មួយទៅតំបន់មួយពីខេត្តមួយទៅខេត្តមួយប៉ុន្តែយុវជនខាងលើនេះມັນបានស្ដាប់ចំពោះបំរាមរបស់រដ្ឋថាភិบาลក៏ដូចជាករណីដែលអនុវត្តការងាររបស់សមាជិកនោះទេបើជាបើករទ្យុនបំរុងនឹងរੂលបើទៅមុខទោះបីជាបុកសមាជិកបាក់ជើងក៏នៅតែមានចង់ទៅមុខទៀតដែរ នេះគឺជាករណីដែលឆ្លើមធំប្រហើមិនគោរពឲ្យបានបាទត្រឹមត្រូវនៃការអនុវត្តច្បាប់ក៏ដូចជាមិនគោរពឲ្យបានត្រឹមត្រូវទៅតាមកក្កដាការរបស់រដ្ឋថាភិบาลនេះគឺជារឿងមួយដែលគួរឲ្យសោកស្ដាយបំផុតការប្រហើនរបស់យុវជនខាងលើការដែលមិនខ្លាចច្បាប់នេះគឺជាធ្វើអ្វីដែលធ្វើឲ្យខ្លួនឯងទឹកភ្នែកនៅក្នុងថ្ងៃចុងក្រោយ បយងទៅតាមការបញ្ជាក់ពីទូតរដ្ឋាភិបាលកម្ពុជាបានឲ្យដឹងថាបុរសម្នាក់ឈ្មោះបានម៉េងហួរអាយុ19ឆ្នាំភេទប្រុសបានបោកជនយន់បុកសមាជិកដែលកំពុងតែអនុវត្តវិធានការបដខ្ទប់នៅគោលដៅច្បារអំពៅបណ្ដាលឲ្យបាក់ជើងនឹងត្រូវបានសមាជិកបញ្ជូនទៅកាន់តុលាការនៅរុស្ស៊ីថ្ងៃទី18ខែ মে សាករណីហិង្សាដោយចេតនាដោយបោកបុរជនយន់រੂលទៅបុកបណ្ដាលឲ្យបាក់ ជើងសមត្ថកិច្ចនឹងប្រេសឆ្អឹងប្រອບជើងស្ដាំនឹងលម្អរនឹងសេចក្តីសម្រេចវិធីនានាការបတ်ខ្ទប់របស់សាលារាជជំនាញភ្នំពេញនៅចំណុចគុលស្ពៀនព្រះមនីវងចាស់ផ្លូវជាតិលេខ1កែងនឹងផ្លូវ363នឹងខណ្ឌច្បារអង្គើកាលពីព្រឹកថ្ងៃទី17ខែមេសាឆ្នាំ2021កន្លងទៅនេះជនរងគ្រោះឈ្មោះឯកសារ៉ុនភេទប្រុស អាយុ57ឆ្នាំជនជាតិខ្មែរមករបរนครบาลស្នាក់នៅផ្ទះលេខ170ផ្លូវ369ភូមិដាំច័ន្ទសង្កាត់ច្បារអង្គទី2ខណ្ឌច្បារអង្គរាជធានីភ្នំពេញជនសង្ស័យឈ្មោះបានមែងហ៊ូភេទប្រុសអាយុ19ឆ្នាំជនជាតិខ្មែរមករបរបើកបដរទ្យុនស្នាក់នៅផ្ទះលេខ782ភូមិតំណាក់ធំសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យ ហេតការមុនពេលកើតហេតុសមត្ថកិច្ចនគរបាលខណ្ឌច្បារអង្ភើបានចុះអនុវត្តសេចក្តីសម្រេចរបស់រដ្ឋាភិបាលលេខ49សសរស្ដីអំពីការបတ်ខ្ទប់ភូមិសាស្ត្ររាជធានីភ្នំពេញក្នុងក្រុងតាខ្មៅនៃខេត្តកណ្ដាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 នៅចំណុចកើតហេតុស្រាប់តែជនសង្ស័យបើករថយន្ត Mazda YanDai PorQ ពាក់ស្លាកលេខភ្នំពេញ 2H 44និង03មកដល់ចំណុចកើតហេតុពេលជន់រងគ្រោះជាអធិការរងបានខាត់នឹងសួរនាំរោគលិខិតអនុញ្ញាតចែងចូលឃើញថាពុំមានលិខិតនឹងឯកសារអអ្វីទាំងអស់ក៏ឲ្យជន់សង្ស័យបើករទុនត្រឡប់ទៅក្រៃវិញតែជន់សង្ស័យមិនព្រមស្ដាប់នៅតែបើករទុនរੂទៅមុខបុកជន់រងគ្រោះបੰដាលឲ្យដួលកັນជើងជន់រងគ្រោះបੰដាលឲ្យបាក់ម្ខាងហើយនឹងប៉ះប្រេះប្រអប់ជើង រដ្ឋយន្តជនសង្ស័យបើករົດយន្តកិច្ចក្លួនក៏ត្រូវបានសម្បត្តិកិច្ចខាត់ក្លួនរួមទាំងរົດយន្តម៉ាក Hyundai ខាងលើនឹងត្រូវបញ្ជូនទៅអត្តការដ្ឋាណគោបាខានច្បាប់អំពើដើម្បីរៀបចំសំណុំរឿងនិងឯកសារបញ្ជូនទៅកាន់តុលាការអនុវត្តទៅតាមនីតិវិធីនឹងច្បាប់តែម្ដងនេះគឺជាជនដែលបំផ្លាញគឺជាជនល្មើសដែលមិនគោរពទៅតាមសេចក្តីណែនាំមិនត្រឹមតែប្រណោះសម្បត្តិកិច្ចលោកធ្វើការ លោកបានណែនាំត្រឹមត្រូវឲ្យត្រឡប់ទៅក្រឡៃមិនទៅទេក្បាលរឹងជាចុងក្រោយគឺលទ្ធផលអញ្ចឹងហ៎បាទដូចនៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like